ថ្ងៃនេះសូមមករំលឹកវិជាគុណម្ដងមកបែបស្ងាត់ស្ងាត់ប៉ុន្តែបើនិយាយពីរសជាតិវិញអត់ធ្វើឲ្យបងប្អូនទាំងអស់គ្នាខកបំណងទេខគោមួយឆ្នាំងនេះមានក្លិនឈ្ងុយឲ្យពេញផ្ទះតែម្ដងបងប្អូនមើលតែរូបភាពទៅដឹងហើយថាតំណងគួរឲ្យចង់ញ៉ាំអត់អត់និយាយលេងទេឆ្ងាញ់មែនណាបងប្អូនទាំងអស់គ្នាអាចសាកធ្វើតាមខ្ញុំបានណាគ្រាន់តែថាបានដាក់ចូលក្នុងមាត់ភ្លាមមកឈ្ងុយក្លិនគ្រឿងខគោឲ្យពេញមាត់តែម្ដងហើយបាននំប៉័ងបែបនេះទៀត អូយឆ្ងាញ់ខ្លាំងណាស់បងប្អូនទាំងអស់គ្នាអើយហើយបើសាច់ដែលយកមកខវិញណាយកសាច់ជាប់ខ្លាញ់ហើយរងាស់ឲ្យផុយចូលជាតិល្អដាក់ជាមួយនំប៉័ងបែបនេះអូខ្ញុំចូលចិត្តញ៉ាំខ្លាំងមែនតើនិយាយទៅគ្រាន់តែវយនេះគឺថាស្រក់ទឹកមាត់ទៀតហើយប៉ុន្តែរឿងការញ៉ាំគឺញ៉ាំមិនណាតែចំពោះសុខភាពវិញគឺអាចចោលបានទេចឹងហើយខ្ញុំតែងតែឆ្លៀតពេលមើលថែសុខភាពរបស់ខ្ញុំគ្រប់ពេលវេលាដោយការជ្រើសរើសយកការញ៉ាំទឹកដោះគោស្រស់ So Natural មួយថ្ងៃ3កែវជាប្រចាំអត់ដែលខានទេព្រោះទឹកដោះគោ So Natural ណាគឺជាទឹកដោះគោមួយដែលមានគុណភាពហើយស្តង់ដារផលិតមកពីប្រទេសអូស្ត្រាលី100%ដែលញ៉ាំទៅជំនួយជួយមានសុខភាពកាន់តែល្អហើយអាចញ៉ាំបានគ្រប់វ័យមនុស្សចាស់ញ៉ាំទៅជួយមានកម្លាំងភ្លាមភ្លាមៗការពារជំងឺពុកឆ្អឹងជួយឲ្យសម្រានលក់ស្រួលក្មេងៗញ៉ាំទៅជួយឲ្យកុមារឆ្លាតវៀងវៃជួយការពារឆ្អឹងនិងធ្មេញរបស់កុមារឲ្យកាន់តែរឹងមាំល្អហើយបើសម្រាប់បងប្អូនស្រីៗដែលគាត់កំពុងតែមានផ្ទៃពោះវិញណាញ៉ាំទៅល្អខ្លាំងមែនតើញ៉ាំទៅជំនួយទៅដល់ម៉ាក់ម៉ាក់និងអាអូនក្នុងផ្ទៃមិនតែប៉ុណ្ណឹងទេការពារមិនឲ្យងាយចាញ់ទៀតណបើសម្រាប់បងប្អូនស្រីៗដែលគាត់ទៅតែសម្រាលហើយវិញគាត់ខ្វះទឹកដោះអត់សូវមានទឹកដោះហ្នឹងញ៉ាំទៅជំនួយជួយឲ្យមានទឹកដោះកាន់តែច្រើន So Natural គឺជាទឹកដោះគោដែលមានគុណភាពលេខ1ញ៉ាំហើយទទួលបានផលពិតៗបងប្អូនអាចរកទិញបានគ្រប់ទីកន្លែងជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះសូមមកបង្ហាញវិធីធ្វើខគោបែបងាយៗរបស់ខ្ញុំជូនបងប្អូនទាំងអស់គ្នាមើលម្ដងមានបងប្អូនច្រើនខ្លាំងមែនតើដែលគាត់សំណូមពរថាឲ្យខ្ញុំបង្ហាញវិធីធ្វើចំពោះសាច់ខគោបងប្អូនទាំងអស់គ្នាជ្រើសយកសាច់ដែលជាប់ខ្លាញ់ណាទើបធ្វើខគោទៅទទួលបានរសជាតិឆ្ងាញ់ដំបូងឡើយខ្ញុំចាប់ផ្ដើមមកចិតការ៉ុតដើម្បីយកទៅដាក់ក្នុងខគោបងប្អូនទាំងអស់គ្នាមានការ៉ុតមានខ្ទឹមបារាំងហើយបើនិយាយពីខ្ទឹមបារាំងវិញណាបកពេលណាហូរទឹកភ្នែកពេលហ្នឹងបន្ទាប់មកទៀតខ្ញុំក៏បានមកហាន់សាច់គោជាដុំដុំបែបនេះឯងចំពោះសាច់គោបងប្អូនកុំហាន់ទូចពេកណាហាន់ប៉ុនប៉ុននេះមកល្មមតបមកទៀតខ្ញុំក៏បានមកកាត់ការ៉ុតជាដុំដុំបែបនេះឯងបន្ទាប់ពីកាត់ការ៉ុតហើយខ្ញុំក៏បានមកកាត់ខ្ទឹមបារាំងខ្ទឹមបារាំងនេះមួយគឺថាកាត់ពេលណាហូរទឹកភ្នែកពេលហ្នឹងប៉ុនប៉ុននេះគឺមកល្មមបន្ទាប់ពីកាត់ខ្ទឹមបារាំងហើយក៏បានយកគល់ល្ខៃមកកាត់ដំដំឲ្យរៀងបែកបែបនេះហើយកាត់ខ្លីៗបែបហ្នឹងទៅបន្ទាប់មកទៀតខ្ញុំក៏បានមកហាន់ឈាមជាកង់ដុំដុំបែបនេះសម្រាប់ទុកដាក់ក្នុងខគោបន្ទាប់ពីរៀបចំគ្រឿងរួចរាល់អស់ហើយខ្ញុំក៏បានរៀបចំធ្វើខគោអូឡាយកឆ្នាំងមកដាក់បើកភ្លើងទុកឲ្យឆ្នាំងហ្នឹងក្តៅសិនចាំចាក់ប្រេងឆាចូលបន្ទាប់ពីដាក់ប្រេងឆាចូលហើយយើងដាក់ផ្កាច័ន្ទនិងឈើឯងរំលីងឲ្យឡើងក្លិនឈ្ងុយហើយដាក់ខ្ទឹមសបន្ទាប់មកទៀតចាក់ខ្ទឹមក្រហមចូលបន្ទាប់មកទៀតចាក់គល់ល្ខៃស្លឹកក្រូចរំលីងចុះរំលីងឡើងឲ្យកាន់តែឡើងក្លិនឈ្ងុយល្អមើលថាគ្រឿងក្រៅយើងឡើងក្លិនឈ្ងុយល្អហើយដាក់ម្ទេសឆ្អើរចូលចំពោះម្ទេសឆ្អើរវិញបើបងប្អូនចង់ឲ្យក្រហមកាន់តែល្អយកមកចិញ្ច្រាំខ្លួនឯងដាក់ម្ទេសឆ្អើរចូលឆាឲ្យឡើងក្លិនឈ្ងុយឲ្យឡើងក្រហមល្អហើយមើលតាគ្រឿងយើងជះក្លិនកាន់តែឈ្ងុយហើយដាក់ស្ករត្នោតចូលបន្ទាប់ពីដាក់ស្ករត្នោតចូលហើយខ្ញុំក៏ចាប់ផ្ដើមដាក់សាច់គោចូលដាក់សាច់គោចូលរំលីងឲ្យកាន់តែឡើងក្លិនឈ្ងុយឲ្យសាច់គោចូលជាតិជាមួយគ្រឿងកាន់តែល្អហើយដាក់រំដេងចូលបន្តិចដាក់អំបិលប៊ីចេងរត់ឌីហើយត្រឡប់ចុះត្រឡប់ឡើងមកសន្ទុះមកបន្ទាប់មកទៀតអ្វីដែលសំខាន់នោះគឺទឹកដូងបងប្អូនកុំភ្លេចណាខគោតើតដាក់ទឹកដូងទៅកាន់តែមានរសជាតិឆ្ងាញ់បើចំពោះទឹកដូងវិញខ្ញុំដាក់តាម1លីត្រទេបងប្អូនទាំងអស់គ្នាបន្ទាប់មកទៀតបន្ថែមទឹកឆ្អិនពីក្រោយទៀតហើយកុំភ្លេចលួចគ្រឿងសាតេបន្តិចផងតបពីច្បល់ហើយខ្ញុំក៏បានទៅរំលីងខ្ទឹមដើម្បីទុកញ៉ាំជាមួយខគោនៅពេលដែលខគោរៀបផុយល្មមហើយខ្ញុំក៏បានដាក់ឈាមចូលណាឥឡូវបងប្អូនក៏លេចមកមើលមើលនៅពេលដែលចិត្តឆ្អិនអញ្ចឹងទៅអូជះក្លិនកាន់តែឈ្ងុយបន្ទាប់មកទៀតខ្ញុំក៏បានដាក់ការ៉ុតដាក់ផ្ហិតសាច់គោចូលចុងក្រោយបំផុតគឺដាក់ខ្ទឹមបារាំងចូលខ្ទឹមបារាំងបាច់ដាក់យូរឯងបងប្អូនតាមមកពុះទៅបានហើយដោយសារខ្ទឹមបារាំងគឺឆាប់ទន់ណាស់ឥឡូវហ្នឹងខគោរបស់ខ្ញុំក៏បានឆ្អិនរួចរាល់ហើយខ្ញុំក៏បានដួសដាក់ចានបងប្អូនមើលមើលថាតំណងគួរចង់ញ៉ាំអត់អូយខ្ញុំគ្រាន់តែវយបដៅគឺថាទឹកមាត់ស្រក់មកបដៅទៀតហើយជួយមើលមើលបងប្អូនទាំងអស់គ្នាអើយថាតំណងគួរចង់ញ៉ាំអត់សាច់គោឡើងទុនផុយមានឈាមមានការ៉ុតមានប្រហិតមានមីមាននំប៉័ងនំប៉័ងវិញគឺអាចខ្វះបានទេហើយបើសម្រាប់បន្លែវិញចូលចិត្តបន្លែអីដាក់បន្លែនឹងទៅនៅពេលដែលខគោឆ្អិនរួចរាល់ហើយខ្ញុំនេះក៏អត់បងអង្គយូរដែរអញ្ចឹងហើយសូមមកភ្លក់ជូនបងប្អូនទាំងអស់គ្នាតែម្ដងអូយគ្រាន់តែថាដួសដាក់ចានណាគឺថាជះក្លិនឈ្ងុយព្រាយព្រាយដួសហើយដាក់ខ្ទឹមបំពងថែមបែបនេះទៀតធ្វើឲ្យខគោកាន់តែមានក្លិនឈ្ងុយកោចុះកោឡើងកោចុះកោឡើងទ្រាំមិនបានដាក់នំប៉័ងមួយម៉ាត់ចូលមាត់ហើយកុំចោលឲ្យសោះគឺមកអមនឹងហ្មង ដាក់ជាមួយខគោគឺថាត្រូវជាតិគ្នាខ្លាំងមែនតើខ្ញុំចូលចិត្តញ៉ាំមួយនំប៉័ងខ្លាំងមែនតើបងប្អូនទាំងអស់គ្នាអើយខគោយើងឆ្អិនក្តៅក្តៅក្លិនវិញឡើងឈ្ងុយដាក់ចូលមាត់មួយម៉ាត់ណាក៏ជាតិមួយម៉ាត់ណាក៏ឈ្ងុយឆ្ងាញ់ដែរបើនិយាយពីសាច់គោវិញឡើងផុយឆ្ងាញ់ហ្មងណាច់តែអញ្ចឹងហើយសុំមួយម៉ាត់ទៀតសិនសាច់គោឡើងផុយល្អហើយបើទឹកខគោវិញគឺថាក្លិនឡើងឈ្ងុយជាតិហ្មងបងប្អូនទាំងអស់គ្នាអាចសាកល្បងធ្វើបានណាហើយប្រហិតសាច់គោនេះយកអាប្រហិតលេខ1សុទ្ធទៀតអូយនិយាយពីថាមួយម៉ាត់ណាក៏ជាតិមួយម៉ាត់ណាក៏ជាតិដែរបងប្អូនទាំងអស់គ្នាអើយមើលតាមាត់ខ្ញុំទៅដឹងហើយញ៉ាំហើយឲ្យមេដៃខ្លួនឯងមួយចង់ប្រាប់បងប្អូនថាអញ្ចេះវិធីធ្វើបែបងាយងាយទេប៉ុន្តែទទួលបានរសជាតិមួយកាន់តែឆ្ងាញ់អត់និយាយលេងទេញ៉ាំមួយអីក៏ត្រូវដែរញ៉ាំមួយមីក៏ត្រូវមួយមីសួរក៏ត្រូវមួយកទៀវក៏ត្រូវអូយនិយាយថាត្រូវគ្រប់មុខហ្មងហើយបើនិយាយពីមួយថ្ងៃហ្នឹងវិញគឺថាក្តីសុខខ្លាំងខ្លាំងហ្មងអត់ដឹងញ៉ាំអស់ប៉ុន្មានចានទេគឺថាលួចក្បត់គ្រូហាត់ប្រាណបងកើញ៉ាំញ៉ាំមួយចានហើយថែមមួយចានទៀតតែញ៉ាំបដាហ្នឹងភ័យបដាណាកំពុងតែធ្វើបាបខ្លួនឯងតែពេលចូលហាត់វិញមិនដឹងថាបែបណាតែពេលហ្នឹងទុកម្លាយសិនហើយសុំឆ្ងាញ់សិនហើយបងប្អូនទាំងអស់គ្នាអើយណាច់តែយើងជ្រុលខុសហើយចាំពេលដល់ថ្ងៃហ្នឹងយើងសារភាពទោសកំហុសហ្មងទៅអត់និយាយលេងទេឆ្ងាញ់មែនណាបងប្អូនទាំងអស់គ្នាអាចសាកល្បងធ្វើតាមវិធីខ្ញុំបានណាមើលតាការដែលខ្ញុំញ៉ាំទៅឆ្ងាញ់មិនឆ្ងាញ់គឺដឹងហើយញ៉ាំហិតញ៉ាំហិតគឺថាក្លិនឈ្ងុយមែនតែនហ្មងមានណាមួយថ្ងៃហ្នឹងអស់ឡើង3 4ចានបងប្អូនទាំងអស់គ្នាអើយមើលតាចានទៅដឹងហើយអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការស្រឡាញ់ចូលចិត្តដែលតែងតែជួយ share comment បើមានកន្លែងណាខុសឆ្គងបងប្អូនកុំប្រកាន់ណា។